សដំតូចមិនដែលមកពីអ្វីទៅដើមទ្រូងគឺជាកន្លែងដែលសំខាន់សម្រាប់នារីគ្រប់រូបអ្នកខ្លះមានដើមទ្រូងធំហើយអ្នកខ្លះទៀតមានដើមទ្រូងតូចបើអ្នកមានដើមទ្រូងតូចនោះវានឹងធ្វើឲ្យសម្រាប់អ្នកធ្លាក់ចុះតើនេះមកពីមូលហេតុអ្វីទៅធ្វើឲ្យទ្រូងតូចទីមួយការបរិភោគមិនគ្រប់គ្រាន់ធ្វើឲ្យខ្វះសារធាតុចិញ្ចឹមផ្សេងៗជាហេតុធ្វើឲ្យដើមទ្រូងអ្នកលូតលាស់មិនបានល្អដូច្នេះអ្នកគួរតែបរិភោគឲ្យបានគ្រប់មុខទើបអាចទទួលបានសារធាតុចិញ្ចឹមបានគ្រប់គ្រាន់ឬសដំអ្នកនឹងអាចលូតលាស់បានល្អជាមិនខានឡើយទី2ម្យ៉ាងទៀតវាក៏អាចបណ្ដាលមកពីដំណរពូជដែរបើម្ដាយអ្នកមានដើមទ្រូងតូចថាមិនត្រូវអ្នកក៏អាចមានទ្រូងតូចដូចគ្នាដែរដំណរពូជនេះជារឿងដែលពិបាកបកស្រាយណាស់ព្រោះវាកើតមកពីកំណើតដែលមិនងាយកែប្រែឡើយទី3ប្រសិនជាសុខភាពអ្នកខ្សោយឬរាងកាយអ្នកមានជំងឺផ្សេងៗនោះវានឹងអាចប៉ះពាល់ដល់ការលូតលាស់ដើមទ្រូងរបស់អ្នកដែរដូច្នេះអ្នកគួរតែជ្រៀតពេលខ្លះដើម្បីហាត់ប្រាណទើបអាចធ្វើឲ្យសុខភាពអ្នកល្អហើយទាំងអាចធ្វើឲ្យមានសុខដំដែលគួរឲ្យតាក់ទាញទៀតផងទី4ការស្រកទម្ងន់ក៏អាចធ្វើឲ្យទ្រូងរបស់អ្នករួមតូចព្រោះដោយសារតែទម្ងន់ចុះដើមទ្រូងនឹងចុះដូចគ្នាដូច្នេះអ្នកមិនគួរប្រើវិធីខុសក្នុងការបញ្ចុះទម្ងន់ឡើយទើបមិនអាចបំផ្លាញសម្រស់ដើមទ្រូងរបស់អ្នកបានទី5ទម្លាប់អាក្រក់ផ្សេងៗក៏ជាហេតុធ្វើឲ្យទ្រូងតូចមានដូចជាការផឹកទឹកតិចការចូលចិត្តបរិភោគរបស់ដែលមានខ្លាញ់ច្រើនឬការចូលចិត្តដេកកាប់ខ្លួនជាដើមដូច្នេះអ្នកគួរតែកែទម្លាប់នេះចោលខ្លះទើបអាចធ្វើឲ្យទ្រូងអ្នកមានលក្ខណៈស្អាតខ្លាំង